បងទីតាំងផ្ទះនេះយើងធ្វើការរៀបចំប្រព័ន្ធតយោបតែទៅបាទប៉ុន្តែយើងធ្វើការដាក់ទេដើម្បីតម្លាក់ទៅក្រោមដែរដើម្បីបាញ់ទឹកថ្នាំមកវាជ្រាបនៅផ្ទៃក្រោមការ៉ូផងហើយនឹងវាអាចជ្រាបទៅក្រោមបានទៀតនេះរុនយើងមានរុនចាស់ហើយយើងបុកទម្លុះអានេះរុនយើងទម្លុះទៅអញ្ចឹងប្រហែលជា6ទឹក1 6ទឹក1ទេនេះទេបាទបើយើងធ្វើការតម្លាក់ចឹងយើងមិនធ្វើការបតែទេយើងមានបច្ចេកទេសច្បាស់លាស់ក្នុងការធ្វើការដើម្បីឲ្យការបាញ់ថ្នាំដំណើរការទៅបើមិនជាយើងបតែទៅលើបេតុងវាអាចស្ទះចឹងយើងមានរុនបន្ថែមទៀតអាចចូលទៅដល់ក្នុងដីបាទចឹងតែដែលចាក់ផ្ទៃបាតដោយបេតុងប្លង់សេចឹងវាក្រាស់វាមានដែកចឹងយើងអាចបុកដូចឡប់ឡែបានហើយយើងមានបតែពីលើឬក៏បើសិនជាទេការ៉ូគឺយើងវះបេតុងតម្លាក់បន្តិចទៀតបាទចឹងយើងមើលទៅតាមស្ថានភាពការជាក់ស្ដែងផ្ទាល់តែម្ដងបើសិនត្រូវទៅនេះខាងអ្នកបច្ចេកទេសនឹងធ្វើទៅតាមការងារផ្ទះរបស់បងប្អូនបាទចឹងបងប្អូនមានតម្រូវការទាក់ទងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វពាហនៈទឹកមុនបងប្អូនអាចធ្វើការទំនាក់ទំនងមកជួយយើងបានបាទសូមអរគុណ។